អាសង់ទីនបំផាក់អ៊ីតាលីលើកពាន Finalissima និងបន្តកំណត់ត្រាមិនប្រជ័យ32ប្រកួតក្រុមបាល់ទាត់ជម្រើសជាតិអាសង់ទីនបានបញ្ចប់លទ្ធផលដ៏ល្អខ្លះក្នុងការប្រកួត Finalissima ទល់នឹងអ៊ីតាលីដែលបានយកឈ្នះក្រុមចឹងឯកទ្វីបអឺរ៉ុបដោយលទ្ធផល3-0ក្នុងកលដ្ឋាន Wembley កាលពីថ្ងៃពុទ្ធទី1ខែមិថុនាឆ្នាំ2022ប្រធានក្រុមជម្រើសជាតិអាសង់ទីនលីអូណែលមេស៊ី បំពេញតួនាទីរបស់ខ្លួនបានយ៉ាងល្អដែលបានជួយអាស៊ីសក្របបាល់ពីរគ្រាប់សម្រាប់មិត្តរួមក្រុមលតារ៉ូម៉ាទីណេសនិងប៉ាឡូឌីបាឡាប្រមទាំងមកកកការលំបាក់ដល់តំបានកាពីរបស់ក្រុមលោករូបូតូម៉ាន់ស៊ីនីយ៉ាងខ្លាំងក្នុងការប្រកួតនេះម៉ាទីណេសរកក្របបាល់បញ្ចូលទីបាក់ឆា សម្រាប់ក្រុមអេសង់ទីននៃនតិទី28មុនពេលបញ្ជូនឲ្យអែនហេលឌីម៉ារីវន្ថាយមួយគ្រាប់ទៀតនៃចុងវគ្គទី1ហើយឌីបាឡាដែលបានបដិចោក្នុងនតិទី90ហើយនោះគ្រប់បានគ្រាប់ទី3ឲ្យអេសង់ទីនក្នុងនតិទី90 + 4ដែលធ្វើឲ្យក្រុមលោកលីណេសកាឡូនីកាន់តែមានអារម្មណ៍កក់ក្តៅក្នុងការឈ្នះជើងឯក Cup of the Champion ជាលើកទី2ក្រុមលេខមើលស្ថិតិនៃក្នុងការប្រកួតនេះក្រុមអេសង់ទីន មានឱកាសគ្រប់គ្រងបាល់56%គណៈអ៊ីតាលីគ្រប់គ្រងបានតែ44%ប៉ុណ្ណោះក្រុមរបស់លោក Scaloni មានឱកាសសុទ្ធ17លើកនិងចំគោលដៅ10លើកឲ្យបាល់ចូលទី3គ្រាប់គណៈអ៊ីតាលីមានឱកាសសុទ្ធតែ7លើកប៉ុណ្ណោះហើយចំគោលដៅ3លើកប៉ុន្តែมันអាចទម្លើសសំណាញ់ទីរបស់អ្នកចំទី Emiliano Martinez បាននោះទេសូមរំលឹកថាការប្រកួតរវាងក្រុមជើងឯកអឺរ៉ុបនិងអាមេរិក Latin ត្រូវបានរៀបចំដំបូងកាលពី29ឆ្នាំមុនដែលត្រូវបានគេឲ្យឈ្មោះថា Atte Mio Friendly Cup ក្រុមម៉ុងโกបារាំងជាក្រុមដំបូងដែលឈ្នះពាននេះក្នុងឆ្នាំ1985ក្រោយទទួលបានជ័យជម្នះលើក្រុមចេកឯអាមេរិកឡាទីនអ៊ុយរ៉ាហ្គាយហើយអាសង់ទីន បានក្រុងដំណៃជើងឯកពីនីក្នុងឆ្នាំ1993ដែលបានយកឈ្នះដាណូម៉ាកដោយការស៊ុតបាល់ pênalty កាត់សេចក្តីជាជំនឿសម្រាប់អាសង់ទីនបានធ្វើឲ្យពួកគេបន្តកំណត់ត្រាមិនបរាជ័យ32ប្រកួតជាប់គ្នាបរອບចាប់តាំងពីខែមិថុនាឆ្នាំ2019មកពួកគេបានក្រុងជើងឯក Copa America និងបានកក់កៅអីជុំចុងក្រោយ FIFA World Cup នៅប្រទេសកាតាមុនពេលឈ្នះពាន Finalissima នៅ Wembley កាលពីថ្ងៃពុធនេះ សម្រាប់ក្រុមអ៊ីតាលីវិញវាជារឿងដ៏គួរឲ្យខកចិត្តសម្រាប់ពួកគេដែលมันអាចខ្លាជាងឯកដើម្បីអបអបការបង្ហាញខ្លួនលើកចុងក្រោយរបស់ខ្សែការពារចាវ៉ាសាដចូជីអូកេលានីដែលបានប្រកាសចូលនិវត្តន៍ពីជំនះជាតិក្រោយជាប់ការប្រកួតនេះហើយនេះក៏ជាការខកចិត្តថ្មីមួយទៀតសម្រាប់ក្រុមអ៊ីតាលីផងដែរក្រោយខកឱកាសទៅចូលបានកើអីចូលរួម FIFA World Cup ជុំចុងក្រោយទីលើកចប់គ្នាក្រោយបរាជ័យក្នុងវគ្គប្រកណ្ដាលបដាច់ប្រត់ Play-off ទល់នឹង Mazetuan ខាងជើង នៅក្នុងការប្រកួតនេះដែរប្រធានក្រុមអ আর্জেন্টին មេស៊ីបានក្លាយជាកីឡាករល្អបំផុតប្រចាំការប្រកួតជាមួយនឹងចង្វាក់លេងដ៏សង្តង់ជាមួយមិត្តរួមក្រុមនៅតំបន់ប្រយុទ្ធដែលធ្វើឲ្យក្រុមរបស់គេទទួលបានលទ្ធផលល្អគួរជាទីមោទនៈម្ចាស់ពានបឡុងដោ7សម័យរំនេះបាននិយាយថាយើងនឹងថាវិជ្ជការប្រកួតដ៏ល្អ វិវិជ្ជាត្រៀមខ្លួនដ៏ល្អដើម្បីឆ្លារជើងឯកវិវិជ្ជាប្រកួតបដាច់ប្រត់ដ៏ស្រស់ស្អាតដែលមានអ្នកគមត្រូលអាសង់ទីនពេញក្លឹបឋានវត្តវិសាទដែលយើងទទួលបានពិតជាល្អខ្លាំងណាស់តឡៃគ្រូបង្គោលក្រុមអ៊ីតាលីលោកមែនស៊ីនីក៏បាននិយាយលឿនសរសើរពីការលេងរបស់អាសង់ទីនផងដែរក្រោយជាប់ការប្រកួតនេះលោកបាននិយាយថាការលេងនៅក្លឹបឋាន Wembley គឺពិតជាអស្ចារ្យគ្រប់ពេលដែលយើងលេងនៅទីនេះវាជាពរិយដ៏អស្ចារ្យសម្រាប់ បាទតាត់នឹងសម្រាប់យើងបរិយាកាសជំន ুই នៅត្រីនេះពិតជាល្អមែនតេននៅទីបំផុតយើងមិនអាចធានាបានលទ្ធផលល្អនោះទេប៉ុន្តែនេះគឺជាបាទតាត់ខ្ញុំគិតថាពួកគេលេងល្អជាងយើងពួកគេមានខ្សែប្រយុទ្ធខ្សែបំរើដល់អស្ចារ្យពួកគេលេងល្អខាងຫນ້າ